ចំនួនពលករថៃដែលផុងខ្លួនជាមួយបំណុលនៅក្នុងឆ្នាំ2024មានស្ថានភាពអាក្រក់ជាងឆ្នាំមុនរហូតដល់ទៅជាង 26% ក្រោយពួកគេជួបបញ្ហាធ្លាក់ចុះប្រាក់ចំណូលដោយមកទល់ពេលនេះមានកម្មករខ្លះរកចំណូលបានតិចជាង$135តែប៉ុណ្ណោះក្នុងមួយខែនេះយោងតាមការចាប់ផ្សាយដោយសារព័ត៌មាន The Nation តទៅនេះក្រុមការងារសារព័ត៌មាន Digital Cambodia បាត់នឹងនេះដូចតទៅការស្ទង់មតិមួយដែលធ្វើឡើងដោយមជ្ឈមណ្ឌលព្យាករណ៍សេដ្ឋកិច្ចនិងធុរកិច្ចនៃសភាពាណិជ្ជកម្មថៃបានឲ្យដឹងថាស្ថានភាពជីវភាពនិងចំណូលរបស់ពលករថៃនៅក្នុងឆ្នាំនេះមានស្ថានភាពកាន់តែអាក្រក់ហើយអត្រាអ្នកជំពាក់បំណុលកាន់តែមានការកើនឡើងដោយសារការងារផ្ដល់ប្រាក់ចំណូលបានតិចហើយថ្លៃចំណាយលើជីវភាពរស់នៅប្រចាំថ្ងៃមានការកើនឡើងលោកថាណវ័តផូលវិឆ័យនាយកមជ្ឈមណ្ឌលព្យាករណ៍សេដ្ឋកិច្ចនិងធុរកិច្ចថៃបានអះអាងថាយោងទៅតាមការស្ទង់មតិកម្មករ7,300នាក់ដែលរកចំណូលបានទាបជាង$400ក្នុងមួយខែក្នុងក្របខ័ណ្ឌទូទាំងប្រទេសចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែមេសាបានរកឃើញថាពលករថៃដែលរកចំណូលបានតិចជាង$270នៅក្នុងមួយខែមានរហូតដល់ទៅជាង 19% ហើយក៏មានអ្នកខ្លះរកចំណូលបានទាបជាង$135នៅក្នុងមួយខែផងដែរក្នុងចំណោមពលករដែលមានប្រាក់ចំណូលទាបទាំងនោះការស្ទង់មតិបានរកឃើញថាមានពលករជាប់បំណុលស្ថាប័នហិរញ្ញវត្ថុស្របច្បាប់មានដល់ទៅ 65% ហើយជាង 35% គឺជាប់បំណុលអ្នកចងការក្រៅប្រព័ន្ធប្រភេទបំណុលដែលគេជំពាក់គឺមានតាំងពីបំណុលផ្ទាល់ខ្លួន credit card លំនៅឋានរហូតដល់បំណុលយានយន្តមជ្ឈមណ្ឌលព្យាករណ៍សេដ្ឋកិច្ចនិងធុរកិច្ចថៃបានរកឃើញទៀតថាពលករថៃជំពាក់បំណុលគេមានតម្លៃសរុបដល់ទៅជាង$90,000កើនឡើងលើឆ្នាំមុនរហូតដល់ជាង 26% លោកថាណវ័តបានអះអាងថាអ្នកដែលមានចំណូលទាបមានហានិភ័យខ្ពស់ក្នុងការខកខានបង់ប្រាក់កម្ចីរបស់ពួកគេនៅឆ្នាំនេះបើធៀបនឹងឆ្នាំមុនដោយសារតម្លៃនៃការរស់នៅកើនឡើងជុំវិញបញ្ហានេះមជ្ឈមណ្ឌលខាងលើក៏បានស្នើឲ្យភ្នាក់ងារពាក់ព័ន្ធផ្ដល់វិធានការផ្ដល់ជំនួយដល់កម្មករនិយោជិតដែលអត់ការងារធ្វើនិងអ្នកដែលមានបន្ទុកបំណុលច្រើនលើសលប់ផងដែរ។